ត្រៃរតន៍ទាំង3ដោយសេចក្តីជ្រះថ្លាសូមនមស្ការចំពោះព្រះតេជគុណព្រះឧទ្ទេសចារប្រការណាគ្រប់គ្រប់ព្រះអង្គនិងចម្រើនពរដល់បេក្ខសមណៈក៏ដូចជាសិស្សានុសិស្សគ្រប់អង្គនិងគ្រូផងដែរនិងគណៈគ្រូផងដែរបន្ទុកប្រចាំបឋមភូមិទី1គឺខ្ញុំបកណាជាលេខាធិការតាំងពីថ្ងៃសៅរ៍8កើតដល់9កើតដល់វេលាថ្ងៃនេះគឺការខ្ញុំមានប្របាយការណ៍ប្រគេនទៅដល់បដិជគុណដែលជាគណៈអធិបតីនៃតំបន់ទី6ឲ្យបានជ្រាបថាគឺបន្ទុកឆ្នាំនេះគឺមានសភាពល្អត្រឹមត្រូវហើយប្រកបទៅដោយមានសុក្រិតយុត្តិធម៌គឺចំនួន98%បេក្ខសមណៈក៏ដូចជាយុវតីសិស្សយុវ័នសិស្សដែលមកប្រឡងនៅបន្ទប់ទី1នេះឃើញថាត្រារញ៉េរញ៉ៃក៏មានដែរគឺមានតិចតួចប៉ុន្តែគណៈបតីក៏ដូចជាគណៈអនុប្រចាំការបន្ទប់ក៏បានដោះស្រាយរួចរាល់ហើយផងដែរហើយបីនេះគឺថាអានប៉ុន្តែដោយគណៈបតីក៏បានទៅឲ្យការថាឲ្យសង្ខេបគឺសង្ខេបបែបនេះហើយឆ្នាំនេះផងដែរក៏ខ្ញុំប្រកាសឃើញថាក៏ល្អហើយគុណវិបត្តិនោះមានតិចតួចតាំងពីវិញ្ញាសាស្ត្រទី10វិញ្ញាសាស្ត្រអង់គ្លេសក៏មានគុណវិបត្តិនៃតិចតួចគឺដោយសារតែបេក្ខបេក្ខជនរបស់មនុស្សមួយចំនួននោះគឺមិនបានស្ដាប់នៅបទបញ្ជានៃគណៈគណៈកម្មការប្រចាំបន្ទប់ក៏ទៅខាងក្រៅមិនបានធ្វើឲ្យពេលវេលារហូតដោយគណៈអធិបតីបានចឹងបានជ្រាបមកហើយថាគឺគុណវិបត្តិបែបនេះទាំងប្រមាណគឺសុទ្ធសឹងតែជាការល្អស្អប់ចឹងសេចក្តីរាយការណ៍ដែលខ្ញុំប្រកាសណាប្រចាំបន្ទប់ទី1ដែលជាលេខាធិការក៏សូមមានប្រមាណតែប៉ុណ្ណេះបាទព្រះគុណគុណគួរសូមខំតែទៅទៅចប់ បាទសូមហើយបន្តទៀតសូមរដ្ឋនាវ័នលោកគណៈកម្មការប្រចាំបន្ទប់ឆ្នាំទី2ដើម្បីមានសេចក្តីរាយការណ៍ សូមស្ការប្ររតនត្រ័យដោយសេចក្តីទុក្ខដែលសូមដល់ពូជរបស់ឧបការីជនគ្រប់ជំនាន់ដោយសេចក្តីគោរពសេចក្តីរលឹកដែលសូមសមាសកៈថ្វាយបង្គំចំពោះគណៈអធិបតីរួមដោយដល់អង្គគ្រូគ្រប់គ្រប់ព្រះអង្គសម្រាប់សង្ឃគ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពសូមគោរពចំពោះលោកគ្រូគណៈគ្រូគ្រប់រូបដែលបានអញ្ជើញចូលរួមក្នុងឱកាសពេលនេះជាពិសេសសូមធ្វើថាបងប្អូនពេលគេតាមប្រឡងគ្រប់រូបដោយសេចក្តីរាប់អានអរខ្ញុំប្រកាសណាសមាភិបជាអានរយការបន្តគណៈទុតិគណៈបន្តពូឆ្នាំទី2ហើយសូមប្របាយថាសង្ខេបថាទី1ថាតាមអនុកម្មការប្រចាំបន្ទប់ប្រឡងគណៈទី2គឺគោរពបានបានល្អហើយធ្វើទៅតាមអ្វីដែលគ្រូប្រធានបានណែនាំមួយទៀតដែលធ្វើការបានល្អលឿនដល់ពេលដល់វេលាមិនបានបងឯងបងក្នុងកិច្ចការងារមិនបានធ្វើប្រហែលក្នុងកិច្ចការងារឡើយ សើចទៅមិនគេឃើញគេស្រឡាញ់ច្រើន តាមពេលគេចាំប្រឡងគ្រប់អង្គនិងគ្រប់រូបតាម សាតសាតណាស្រុកនេះ គឺការពុទ្ធបានធ្វើបានល្អបើតាមការមួយតម្លៃប្រហែលជាជា95%លើពេលនោះមានចំណែកខាងគុណវិបាកដែលបន្តិចបន្តួចតែប៉ុណ្ណោះគឺដល់ពេលប្រឡងដល់ពេលទៅប្រឡងតែការបែបពុំបែបក្រោយសាក់ទូគ្នាដល់វិទ្យាសាស្ត្រខ្លះខ្លះមានតាមបន្ទួក៏មិនអត់មិនបានទេទូទួខ្លះខ្លះហើយគ្រូក៏ណែនាំក៏សម្រាប់ការកែប្រែជួយសាក់ទួទៅវិញទៀតថ្ងៃទី1ពេលរសៀលមានសម្លេងជនជាមួយផងហើយគ្រូគឺចូលយ15នាទីសិតលេខថាគុណវិបាកមានប្រមាណប៉ុណ្ណេះ នឹងជាពិសេសในការបោះឯកខាងបដាតែអើយហើយគ្រូប្រធានបងនឹងណែនាំមកទៅតែផ្លេចអាតលេតោពុទ្ធេច្រឡងថាពុទ្ធិបានមែនប្រមាណប៉ុន្តែសូមថ្វាយបង្គំគណៈអធិបតីបងជាសូមអរគុណអរគុណ Ngô Phú Hận, Ngô Phú Hận. ជាបឋមសូមនមស្ការ។